អតីតមេទ័ពសហរដ្ឋអាមេរិកបច្ចុប្បន្នជាទីប្រឹក្សារបស់អង្គការយោធា NATO ប្រចាំការនៅអឺរ៉ុបបានប្រាប់ទៅអ៊ុយក្រែនថាវាដល់ពេលហើយដែលកងទ័ពអ៊ុយក្រែនប្រើអាវុធសហរដ្ឋអាមេរិកផ្គុំគ្នាវាយចូលអបតិគ្រីមៀអតីតមេទ័ពរបស់សហរដ្ឋអាមេរិកអដាមស្នេយ៍ជូរីវ៉ាត់បេនហ៊ូដែលបច្ចុប្បន្នជាទីប្រឹក្សារបស់អង្គការយោធា NATO បានបញ្ជូនសារជាថ្មីម្ដងទៀតហើយទៅរដ្ឋាភិបាលប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ សេឡេនស្គីដោយលោកបានលើកឡើងថាវាដល់ពេលហើយដែលអ៊ុយក្រែនសម្រេចលើកទ័ពចូលទៅរំដោះទឹកដីរបស់ខ្លួនវិញគឺអូបតិគ្រីមីសហរដ្ឋអាមេរិកបានអនុម័តនៅកញ្ចប់ជំនួយ 61,000 លានដុល្លារសហរដ្ឋអាមេរិកនេះតែអនុម័តដោយសមាជិកសភារបស់អាមេរិកកាលពីចុងខែមេសាឆ្នាំ2024នៅគណៈដែលបានពន្យារពេលជាច្រើនខែមកនេះសេចក្តីរាយការណ៍មួយរបស់ទស្សនវិស័យអេកូណូមីហើយស្រង់បတ်សម្ភារជាមួយនឹងមេតរបស់សហរដ្ឋអាមេរិកអដាមស្នេយ៍បេនហ៊ូដជាអតីតមេតរបស់អាមេរិកប្រចាំការនៅអឺរ៉ុបនោះហើយបច្ចុប្បន្នដែលគេថាជាទីប្រឹក្សារបស់ NATO ផងដែរនោះលោកបានទទូចថាវាដល់ពេលហើយដែលអ៊ុយក្រែនប្រើវិសុបាយយុទ្ធសាស្ត្ររបស់ខ្លួនតាក់ទិករបស់ខ្លួនប្រមូលផ្ដុំអាវុធរបស់អាមេរិកវាយប្រហារចូលទៅអបតិគ្រីមៀដែលថាវាដល់ពេលហើយដែលអ៊ុយក្រែនត្រូវបង្ហាញកម្លាំងរបស់ខ្លួនតាមរយៈអាវុធរបស់ពួកប្រចាំប្រទេសដែលបានបញ្ជូនទៅឲ្យអ៊ុយក្រែននេះអដាមស្នេយ៍ជូនីវ៉ាត់បេនហ៊ូតបានបញ្ជាក់ថាការទៅដល់គ្រាប់មីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកដែលវាអាចបាញ់បានដល់ទៅជាង300គីឡូម៉ែត្រនោះវាមានលទ្ធភាពហើយសម្រាប់អ៊ុយក្រែនដែលអាចបាញ់ចូលទៅអបតិគ្រីមៀវាមានលទ្ធភាពហើយសម្រាប់អ៊ុយក្រែនលើកទ័ពថ្មើរជើងចូលទៅអបតិមួយនេះដើម្បីបង្ហាញពីកម្លាំងរបស់អ៊ុយក្រែនអាចវាយយកអបតិមួយនេះត្រឡប់ពីរុស្ស៊ីមកវិញអដាមស្នេយ៍រូបនេះបានបញ្ជាក់ថាសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសជាច្រើនទៀតគេលែងរឹតបន្តឹងហើយចំពោះអ៊ុយក្រែនគេលែងរឹតបន្តឹងហើយការប្រើប្រាស់អាវុធរបស់ពួកប្រចាំប្រទេសវាមានន័យថាអ៊ុយក្រែនមានសិទ្ធិប្រើប្រាស់អាវុធរបស់ពួកប្រចាំប្រទេសដើម្បីបាញ់លើគោលដៅទាំងឡាយណាដែលចាំបាច់បំផុតយោងតាមអដាមស្នេយ៍បេនហ៊ូតនេះគឺអ៊ុយក្រែននៅពេលនេះមានលទ្ធភាពក្នុងការវាយពង្រីកទឹកដីរបស់ខ្លួនបានវិញហើយបើទោះមិននិយាយយោងទៅដល់សង្គ្រាមនៃសមរភូមិភាគខាងកើតឬក៏ភាគខាងត្បូងឬក៏ភាគខាងជើងនោះទីតែសមរភូមិថ្មីមួយទៀតគួរតែអ៊ុយក្រែនជាអ្នករៀបចំបើកឡើងគឺអបតិគ្រីមៀការវាយប្រហារអបតិគ្រីមៀដោយយុទ្ធសាស្ត្រផ្នែកកងទ័ពនេះគឺត្រូវតែធ្វើឡើងឲ្យចំស្ថានភាពដែលចាំបាច់បំផុតនៅពេលនេះហើយរុស្ស៊ីមិនអាចលាក់បាំងនៅអាវុធរបស់ខ្លួនបាននៅលើអបតិនេះបានទៀតទេគឺត្រូវតែបាញ់កំទេចអតីតអាដាមស្នេយ៍ជូនវ៉ារវ៉ាសាររដ្ឋអាមេរិកនេះឲ្យដឹងទៀតថាពេលនេះអាវុធរបស់អាមេរិកគួរតែត្រូវផ្គុំគ្នាដើម្បីយកទៅបើកការវាយប្រហារចូលទៅអបតិនេះហើយអាវុធរបស់ពួកប្រចាំប្រទេសក៏ដោយគឺត្រូវតែផ្ដុំគ្នាផ្គុំគ្នាវាយប្រហារហើយចាំមិនចង់កាត់ផ្ដាច់ឲ្យបាននៅឈូងសមុទ្រខ្មៅនៃសមុទ្រខ្មៅនៃជ្រុយអបតិគ្រីមៀហើយកាត់ផ្ដាច់ឲ្យបានការដឹកផុសពីទាំងឡាយរបស់រុស្ស៊ីនៅលើស្ពានខឺតគ្រីមៀបើតាមម្ដងចរិយរូបនេះនៅក្នុងរដូវក្តៅនេះរុស្ស៊ីមានការប្រែប្រួលខ្លាំងក្នុងការធ្វើសង្គ្រាមប៉ុន្តែអ៊ុយក្រែនក៏ចាំបាច់ត្រូវតែបង្ហាញអំពីលទ្ធភាពដើម្បីពង្រីកសមរភូមិផងដែរគឺអបតិគ្រីមៀមិនត្រូវទុកពេលឲ្យរុស្ស៊ីទៀតនោះទីអ្វីៗដែលអាចធ្វើបានគឺត្រូវតែធ្វើសម្រាប់វាយកអបតិនេះត្រឡប់មកវិញគឺត្រូវកាត់បន្ថយអបតិនេះកាត់បន្ថយផលប្រយោជន៍របស់រុស្ស៊ីទាំងអស់ដែលមាននៅលើអបតិនេះគ្រីមៀគឺជាអបតិនៃជ្រុយសមុទ្រខ្មៅអតីតដែនដីរបស់អ៊ុយក្រែននេះត្រូវបានបាត់របូតនៅក្នុងដៃរបស់រុស្ស៊ីមកដល់ពេលនេះគឺនៅឆ្នាំ2014តាមរយៈការចុះហត្ថលេខារបស់មេរនាំអ៊ុយក្រែនសម័យនោះគឺប្រធានាធិបតីវិកតរ យ៉ាណាកូវិចដែលចុះហត្ថលេខាជ្រៀកទឹកដីអបតិគ្រីមៀតាមរយៈលទ្ធផលនៃការបោះឆ្នោតប្រជាមតិដែលបរោះនេះអនុញ្ញាតឲ្យមានការបោះឆ្នោតប្រជាមតិលើតំបន់អបតិគ្រីមៀបើទោះជាដឹងថានៅលើអបតិគ្រីមៀសិតតែជនជាតិរុស្ស៊ីដល់ទៅ 80% នៃជនជាតិរបស់អ៊ុយក្រែននៅតំបន់នោះក៏ដោយនោះភ្លាមៗនៅពេលដែរគ្រីមៀខ្លាញ់ទៅជាផ្នែកមួយដែលលោកវិកតរ យ៉ាណាកូវិចជ្រៀកទឹកដីរបស់ខ្លួនឲ្យទៅរុស្ស៊ីដើម្បីសំសន្តិភាពពីរុស្ស៊ីនោះប្រជាជនអ៊ុយក្រែនទាំងកងទ័ពទាំងនិស្សិតទាំងបញ្ញវន្តងើបឡើងបះបោរទូទាំងប្រទេសទម្លាក់លោកវិកតរ យ៉ាណាកូវិចពីអំណាចហើយកាត់ទោសបរិសុទ្ធឲ្យមានទោសពីទោសក្បត់
ัดจิตสักลุนไอติดผ่องปัตไตโลกเวนเตอร์ยานากวิกนังกรุษาระบกอดบันเพื่อคลุนพลิมๆเตอร์นปฏิรูซีมกดอปัจจบันดิประธานาธิบดีอุยเกรนวอลดิเมซันสกีบันสัจจาโลกนังเรียบจำอเมียนกาเวโจอปัตุคริมีดนี่ดับใบรบดาตักใดนี่ตะลับปิรูซีวิงในปีได้อุยเกรนมีลัตเพียบโครงกาเวโจอปัตุคริมีเนี่ยยุทธศาสตร์สังเครียมโดยที่อดัมสไนแบนฮุดอดัมสไนโจนิวารวาสารอเมริกนี่บานในดังท่ามันนังเวโจอปัตุคริมีคืออุยเกรนตรึงเวียดดังดับบานนามุยในเพียงขันตะบงได้มีพรมในโกกจอบนังคริมีคือในดับบานสปอริซิยาในดับบานมิลิติโปบาเวียโยบานติกรงนุคืออุยเกรนตรึงเลือกตัวโจตามยากดับบานมิลิติโปนุฮาวิฉลองโจมักอปัตุคริมีในตอกทมายจึงอดัมสไนแบนฮุดอดัมสไนโจนิวารวาอเมริกได้ทลอบชีมีตัวระบาอเมริกประจำการในอารับนี้บานในดังท่าอาวุธยังไล่ระบาอเมริกได้มีประสิทธิภาพโครงการเวโจอปติกริเมียดิมีดูเจียกำเพลิงทอม155มิลลิเมตรมีดูเจียกรอบระเกตฮิมัสรถเตียงมิสิลพลาวระบาอเมริกตึบบรรจุตัวเอาอุยเกรนคือมิสิลอัตพองได้ปัตย์ลูกบรรเจตถาบ่าอุยเกรนมีลัทธิโรดาประปราตัวจึงอากาศในไปได้เอ็ดดาประมุ่ยตึกดาวได้อุยเกรนคืออุยเกรนตระใต้ประปราอาวุธประพิษนี่ดำไปตรงตรงกองตัวทำไมจึงระบาดขลุ่นเวโจอปัตุกริเมียดิจมูกริดนี่ดำสนัยกิริโลมันดานาวประเทศจารกรรมรบบักกระทรวงการพิจิตรอุยเกรนมาดังท่าดำไปเวโจอปัตุกริเมียกิตระกัดประดังการดักเสบียงดักกรอบรมเซลแตงลายระบารุสีได้ฉลองสเปียนเคิร์นคริมีสเปียนเคิร์นคริเมียมีจำง่ายประมาณจิตจิตมาพันกิโลเมตรเวตโตเจงปีชรุยอปัตุคริเมียนิตได้กบตอลนี่ประเทศรัสเซียวิมีสาระสำคัญนักโครงการดักเสบียงดักกรอบกำเพลิงแตงลายระบารุสีตึกอังกองตอร์วักลุนนึกพิคันตะบงประเทศอุยเกรนอดัมจะในกิริลามันดานาวบันทลายถาสเปียนเคิร์นคริเมียนิวิจิสเปียนยุทีระบารุสีได้อุยเกรนไอ้บังกับติ๊กสเปียนนี่วิมันเขาฉบับสังเครียมนุกติจะลองมาสเปียนเคิร์นคริเมียนี่รองกาเวียประหาดอยบันทุกรอบใบรองกาเวียประหาดอยบังกรอบมิสิลรบบักเพียกีอุยเกรนพองได้ปัจจุบันสเปียนเคิร์นคริเมียนี่มาตามดำนังมักทาบานปะอากาทัวดำนาเตอร์เฮาได้ซาไตอุยเกรนตายแต่บังกาเวียประหาดำบันในสเปียนเคิร์นคริเมียนี่ดำนักการจงกรอยนี่อุยเกรนบันบังกาเวียประหาพองได้ปัจจัยมันทัดในขนมกาเวียประหาដោយកងទ័ពថ្មើរជើងនោះទីអ៊ុយក្រែនបានវាយប្រហារចូលអពតិគ្រីមៀនិងសម្បត្តិខ្មៅដោយបាញ់ពីគ្រាប់មីស៊ីលស្ទូមសាដូរបស់អង់គ្លេសគ្រាប់មីស៊ីលអតាប់របស់សហរដ្ឋអាមេរិកមានទាំងការវាយប្រហារដោយដ្រូនផងដែរការវាយប្រហារម្ដងម្ដងគឺមីស៊ីលរបស់អ៊ុយក្រែននេះបាញ់ចំគោលដៅជាច្រើននៃកងទ័ពរុស្ស៊ីនៅអពតិគ្រីមៀនេះនាវាចម្បាំងរបស់រុស្ស៊ីដែលស្ថិតនៅជ្រុយអពតិគ្រីមៀនេះយ៉ាងតិច26គ្រឿងហើយត្រូវបានបាញ់កំទេចហើយក្នុងនោះក៏មាននាវាមួយទឹករបស់រុស្ស៊ីមួយគ្រឿងផងដែរត្រូវបានបាញ់កំទេចដោយមីស៊ីស្ទូមសាដូជំនួយរបស់អង់គ្លេសរុស្ស៊ីគឺលោកវ្លាឌីមៀពូទីនបានបង្ហើបតាមជំនួយការរបស់លោកថាបើអពតិគ្រីមៀត្រូវអ៊ុយក្រែនវាយកបានគឺអាយុជីវិតរបស់លោកពូទីនត្រូវបាត់បញ្ចប់ផងដែរគឺលោកពូទីនសច្ចាថានឹងមិនឲ្យជីវិតរបស់គាត់រស់នៅលើផែនដីទៀតនោះទេបើគ្រីមៀធ្លាក់ក្នុងដៃអ៊ុយក្រែនវិញនោះលោកពូទីនសច្ចាថាបើគ្រីមៀធ្លាក់ក្នុងសង្គ្រាមគឺជាសង្គ្រាមដែលរុស្ស៊ីគឺប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីកំទេចអ៊ុយក្រែនមិនថាឡើយអាវុធធម្មតានោះទេគឺអាវុធប្រភេទណាក៏ដោយក៏អាចវាយប្រហារកំទេចអ៊ុយក្រែនផងដែរអតីតប្រធានាធិបតីរុស្ស៊ីលោកឌីមីទ្រីមេតវេនឌីវដែលបច្ចុប្បន្នជានាយករងទី1នៃក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីបានព្រមានរួចស្រេចហើយថាបើគ្រីមៀធ្លាក់ក្នុងដៃរបស់អ៊ុយក្រែនអ៊ុយក្រែនវាយលុកនោះវាចូលដល់ដំណាក់កាលដែររុស្ស៊ីលែងអត់អោនឲ្យអ៊ុយក្រែនទៀតហើយគឺអាវុធទាំងឡាយសម្បីតែក្បាលគ្រាប់នុយក្លេអ៊ែរក៏អាចបាញ់កំទេចអ៊ុយក្រែនផងដែរព្រោះគេមិនត្រូវទុកអាវុធប្រភេទ